ចំពោះការមកដល់នៃនាវាចម្បាំងអង់គ្លេសនៅលើដែនទឹកដែលមានវិវាទ មាននាវាចម្បាំងអង់គ្លេសជាច្រើនគ្រឿងបានទៅដល់តំបន់ហ្គីប្រាតានៅអ្វីដែលគេហៅថាជាការធ្វើហាត់សំយុទ្ធទៅតាមផែនការដែលបានគ្រោងទុកនៅក្នុងខណៈដែលភាពតានតឹងកំពុងតែកើតមានរវាងអេស្ប៉ាញនិងអង់គ្លេសទៅលើរឿងដែននេសាទនៅតំបន់មេឌីទែរ៉ាណេដែលអង់គ្លេសកំពុងគ្រប់គ្រងនោះ ទោះបីជាអាញាធររបស់ប្រទេសអង់គ្លេសនិងអេស្ប៉ាញរួមទាំងអាញាធរនៃតំបន់ហ្គីប្រាតាបាននិយាយថាការទៅដល់នៃនាវាចម្បាំងរបស់អង់គ្លេសនៅលើដែនទឹកខាងក្រៅនេះវាមិនចាគឺវាមិនទៅតាមផែនការដែលបានគ្រោងទុកប៉ុណ្ណោះទេក៏ប៉ុន្តែជនជាតិអេស្ប៉ាញខ្លះបានបញ្ជាក់ថាវាគឺជាសកម្មភាពដែលបង្កឬងពុំអាចទទួលយកបានឡើយ